បាទជម្រាបសួរបាទក្នុងរយៈពេលមួយរយៈពេលខ្លីនេះគឺ Facebook មានការអាប់ដេតជាបន្តបន្ទាប់ហើយដូច្នេះហើយខ្ញុំបាទក៏បានធ្វើជាវីដេអូដើម្បីបង្ហាញជូនបងប្អូនទាំងអស់គ្នានៅរបៀបថ្មីដែល Facebook ធ្វើការអាប់ដេតខ្ញុំនឹងបង្ហាញបងប្អូនថាតើយើងត្រូវការពារគណនី Facebook របស់យើងយ៉ាងដូចម្តេចដើម្បីឲ្យគណនី Facebook របស់យើងមានសុវត្ថិភាពជៀសវាងកុំឲ្យអ្នកដទៃលួចប្រើបាន3របៀបដែលយើងអាចប្រើប្រាស់បាននិងធ្វើការជាប្រចាំជាមួយនឹងគណនី Facebook របស់យើងនោះគណនី Facebook របស់យើងនឹងទទួលបាននូវសុវត្ថិភាពមួយដែលគ្មាននរណាម្នាក់អាចលួចយកទៅប្រើបានដោយងាយនោះទេហើយម្យ៉ាងវិញទៀតនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនៅក្នុងកម្មវិធី Facebook ដែលអាប់ដេតថ្មីជាភាសាខ្មែរចឹងវាមានលក្ខណៈងាយស្រួលចំពោះបងប្អូនដែលមិនសូវចេះភាសាបរទេសហើយមួយវិញទៀតវាបានបង្ហាញជាភាសាខ្មែរគឺងាយស្រួលដល់បងប្អូនមួយចំនួនដែលមានទូរស័ព្ទប្រើជាភាសាខ្មែរយើងនឹងអាចមើលបាទបងប្អូនអាចមើលវីដេអូនេះទៅនឹងមានភាពងាយស្រួលហើយនឹងការពារសុវត្ថិភាពគណនី Facebook របស់យើងបានផងដែរ3ចំណុចដែលខ្ញុំត្រូវបង្ហាញនោះគឺទី1គឺខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនថាបងប្អូនត្រូវតែឧស្សាហ៍ចូលមើលថាតើគណនី Facebook របស់យើងមានគេចូលលេងដែរឬទេករណីបើយើងឃើញថាមានគេចូលលេងយើងត្រូវធ្វើការបដូរលេខសម្ងាត់ជាបន្ទាន់ទី2របៀបទី2គឺខ្ញុំនឹងបង្ហាញពីរបៀបនៃការបដូរលេខសម្ងាត់បាទទី2គឺយើងត្រូវបដូរលេខសម្ងាត់នៅពេលដែលគណនី Facebook របស់យើងដឹងថាមានគេលួចចូលលេងហើយចំណុចទី3ខ្ញុំក៏បង្ហាញលម្អិតផងដែរដែលពាក់ព័ន្ធទៅនឹងចំណុចសំខាន់ជាងគេនៅក្នុងការការពារគណនី Facebook ឬក៏ account Facebook របស់យើងគឺការចាក់សោ3ជាន់ចឹងចំណុចនេះទាំង3នេះវានឹងផ្ដល់នូវសារៈសំខាន់ជូនដល់បងប្អូនទាំងអស់គ្នាដើម្បីឲ្យរក្សាបាននូវគណនី Facebook មួយមានប្រសិទ្ធភាពមានសុវត្ថិភាពខ្ពស់តោះចាប់ផ្ដើមចូលទៅទូរស័ព្ទទាំងអស់គ្នាតែម្ដង3ចំណុចសំខាន់ដែលបងប្អូនទាំងអស់គ្នាត្រូវដឹងដើម្បីការពារគណនី Facebook របស់បងប្អូនឲ្យមានសុវត្ថិភាពជៀសវាងអ្នកដទៃលួចយកគណនី Facebook របស់យើងយកទៅលេងបាទអរគុណច្រើនមកជួបខ្ញុំបានម្ដងទៀតនៅក្នុងវីដេអូថ្មីដែលតាក់ទងជាមួយនឹងការប្រើប្រាស់បច្ចេកវិទ្យាថ្មីនាពេលបច្ចុប្បន្នដោយសារបណ្ដាញសង្គម Facebook បច្ចុប្បន្នគឺមានការអាប់ដេតថ្មីដូច្នេះហើយខ្ញុំបានចេញវីដេអូថ្មីមួយនេះដើម្បីចែកជូនដល់បងប្អូនទាំងអស់គ្នាឲ្យដឹងថាតើយើងត្រូវការពារគណនី Facebook របស់យើងឬក៏ការពារ account Facebook របស់យើងឲ្យមានសុវត្ថិភាពដែលយើងត្រូវធ្វើដូចម្តេចខ្លះ3ចំណុចដែលបងប្អូនទាំងអស់គ្នាត្រូវដឹងនិងត្រូវធ្វើជាប្រចាំដើម្បីការពារ Facebook របស់បងប្អូនកុំឲ្យអ្នកដទៃគាត់លួចយកទៅប្រើដោយមិនមានការអនុញ្ញាតពីយើងចំណុចទី1បងប្អូនទាំងអស់គ្នាត្រូវឧស្សាហ៍ចូលមើលគណនី Facebook របស់យើងថាតើមានគេលួចចូលមើលឬក៏លួចចូលលេងឬអត់បើបងប្អូនឆែកឃើញថាមានគេលួចចូលមើលហើយឬក៏លួចចូលលេងគណនី Facebook របស់យើងហើយបងប្អូនទាំងអស់គ្នាត្រូវធ្វើចំណុចទី2ជាបន្ទាន់ចំណុចទី2គឺបងប្អូនទាំងអស់គ្នាត្រូវធ្វើការផ្លាស់ប្ដូរលេខសម្ងាត់ឬក៏លេខ password account Facebook របស់បងប្អូនដើម្បីអាចផ្លាស់ប្ដូរលេខសម្ងាត់បានបងប្អូនទាំងអស់គ្នាត្រូវតែមានលេខទូរស័ព្ទដែលជាលេខទូរស័ព្ទមួយប្រើប្រាស់ជាមួយនឹងគណនី Facebook របស់បងប្អូនហើយដើម្បីឲ្យកាន់តែមានសុវត្ថិភាពបន្ថែមទៀតបងប្អូនគួរតែបង្កើតគណនី Gmail មួយ
đầm bay dọc một pra chỉ mùi nâng account Facebook rồi bỏ dừng hai đặc biệt này ca bằng cao cửa này Gmail khi nhom nâng bằng hai nơi video bằng tọa tiềnចំណុចទី3ចំណុចទី3គឺជាចំណុចសំខាន់ដែលតេតើជាមួយនឹងការពារសុវត្ថិភាព account Facebook របស់យើងគឺយើងត្រូវចាក់សោ2ជាន់ដើម្បីអាចចាក់សោ2ជាន់បានបងប្អូនទាំងអស់គ្នាត្រូវតែត្រៀមលេខទូរស័ព្ទរបស់បងប្អូនដែលប្រើជាមួយនឹងគណនី Facebook របស់យើងដើម្បីអីដើម្បីឲ្យក្រុមហ៊ុន Facebook ផ្ញើលេខកូដ6ខ្ទង់បញ្ចូលមកក្នុងលេខទូរស័ព្ទរបស់យើងហើយយើងធ្វើការបញ្ជាក់ថាគណនីដែលយើងកំពុងតែចូលប្រើនេះគឺជាគណនីរបស់យើងបងប្អូនត្រូវប្រកាសថាលេខទូរស័ព្ទនោះគឺយើងបានភ្ជាប់ជាមួយនឹង account Facebook របស់យើងនៅពេលដែលបងប្អូនទាំងអស់គ្នាធ្វើ3ចំណុចនេះជាប្រចាំនោះគណនី Facebook របស់បងប្អូននឹងទទួលបានសុវត្ថិភាពហើយនឹងមិនមានអ្នកលួចចូលមើលបានឬក៏លួចចូលលេងដោយងាយស្រួលទៀតនោះទេតោះឥឡូវចាប់ផ្ដើមចូលទៅលើទូរស័ព្ទទាំងអស់គ្នាខ្ញុំនឹងបង្ហាញចំណុចមួយឲ្យលម្អិតដើម្បីងាយស្រួលដល់បងប្អូនទាំងអស់គ្នាអនុវត្តតាមតែមុននឹងចូលដល់ចំណុចទាំងអស់នោះសូមបងប្អូនទាំងអស់គ្នាកុំភ្លេច follow page ក៏ដូចជា subscribe channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីក៏ដូចជាការបង្រៀនថ្មីរបស់ខ្ញុំបាទជាបន្តបន្ទាប់ហើយនឹងជួយចែករំលែកដល់បងប្អូនផ្សេងទៀតផងតោះចាប់ផ្ដើមចូលទៅលើទូរស័ព្ទរបស់យើងទាំងអស់គ្នាហើយនៅក្នុងថ្ងៃនេះផងដែរគឺខ្ញុំនឹងបង្ហាញពីរបៀបនៃការចូលប្រើទាំងអស់គ្នាហើយជាកម្មវិធី Facebook មួយដែលប្រើភាសាខ្មែរបាទនេះខ្ញុំនឹងចូលទៅលើកម្មវិធី Facebook មួយដែលប្រើភាសាខ្មែរណាបាទឥឡូវចុចទៅលើកម្មវិធី Facebook នឹងមកបាទនេះជាគណនី Facebook របស់ខ្ញុំបាទណាអញ្ចឹងដល់ពេលដែលខ្ញុំបានបើកបែបហ្នឹងហើយបងប្អូនទាំងអស់គ្នាជំហានដំបូងគឺបងប្អូនទាំងអស់គ្នាត្រូវចុចទៅលើឆ្នោត3ខាងលើនេះណាឆ្នោត3ខាងលើនេះចំពោះទូរស័ព្ទប្រភេទ Android បាទនៅពេលដែលចុចបែបហ្នឹងហើយបងប្អូនទាំងអស់គ្នាត្រូវមើលមកខាងក្រោមហើយយើងជ្រើសរើសយកពាក្យថាកំណត់និងឯកជនភាពដែលមានរូបសញ្ញាកងចក្រនេះឯងបាទណាចុចទៅលើវាមកហើយបន្តមកទៀតបងប្អូនត្រូវចូលទៅលើកន្លែងដែលមានរូបក្បាលមនុស្សនេះដែលដាក់អក្សរខ្មែរថាការកំណត់បាទចុចទៅលើវាមកបាទនៅពេលដែលយើងចូលមកដល់ទីនេះបាទខ្ញុំនឹងបង្ហាញពីរបៀបទី1មុនគឺជារបៀបនៃការឆែកមើលថាតើមានគេលួចចូលលេខគណនី Facebook របស់យើងឬអត់ចឹងក្នុងករណីថាបើយើងឆែកឃើញមានគេចូលមើលឬក៏ចូលលេខគណនី Facebook របស់យើងត្រូវចូលចំណុចលេខ2ជាបន្ទាន់ដើម្បីដូរលេខសម្ងាត់ឬក៏ដូរ password account Facebook របស់យើងណាបាទចឹងដើម្បីឲ្យចូលឆែកមើលថាតើមានគេចូលមើលឬអត់យើងចុចទៅលើពាក្យថាពាក្យសម្ងាត់និងសន្តិសុខបាទបន្ទាប់មកយើងនឹងមកដល់កន្លែងនេះបាទចឹងនៅត្រង់ចំណុចនេះបងប្អូនទាំងអស់គ្នាអាចមើលមកទីនេះបានបាទណាគេដាក់ថាកន្លែងដែលអ្នកបានចុះឈ្មោះចូលចឹងនៅក្នុងកន្លែងដែលអ្នកបានចុះឈ្មោះចូលហ្នឹងយើងមើលនៅទីនេះគឺមានប្រភេទទូរស័ព្ទដែលចូលប្រើនៅគណនី Facebook របស់យើងក៏ដូចជាមានឈ្មោះ laptop ឬក៏ computer ផ្សេងដែលមានប្រើប្រាស់គឺវាមានចូលនៅក្នុងនោះទាំងអស់ណាបាទណាចឹងដើម្បីអាចមើលបានថាតើមានគេលួចចូលលេខឬអត់បងប្អូនទាំងអស់គ្នាត្រូវចុចទៅលើពាក្យថាមើលទាំងអស់កន្លែងនេះណាបាទពណ៌ខៀវៗនេះបាទនៅពេលដែលបងប្អូនទាំងអស់គ្នាចុចទៅលើពាក្យថាមើលទាំងអស់បងប្អូនទាំងអស់គ្នានឹងឃើញបាទនេះបាទមាន2បាទខាងលើនេះគឺប្រភេទពពួក Oppo A7 គេដាក់ថាឥឡូវសកម្មនេះគឺបញ្ជាក់ថា
ទូរស័ព្ទ Oppo A7 ហ្នឹងកំពុងតែប្រើប្រាស់គណនី Facebook របស់យើងហើយបាទគឺជាទូរស័ព្ទរបស់ខ្ញុំផ្ទាល់ដែលកំពុងថតវីដេអូបង្ហាញបងប្អូនទាំងអស់គ្នាបាទហើយខាងក្រោមនេះក៏ជា Oppo A7 ដែរបាទដែលខ្ញុំបានចូលប្រើប្រាស់កាលពីថ្ងៃទី14ខែកញ្ញាម៉ោង 9:45 នាទីយប់ណាបាទ PM អញ្ចឹងនៅពេលដែលបងប្អូនឆែកមើលនៅទីនេះឃើញម៉ាកទូរស័ព្ទណាមួយដែលបងប្អូនអត់ស្គាល់ដែលបងប្អូនសង្ស័យថាមិនមែនជាទូរស័ព្ទរបស់បងប្អូនឬក៏មិនមែនជាម៉ាកកុំព្យូទ័ររបស់បងប្អូនអាចធ្វើការដកណាឬក៏លុបចេញពីក្នុងទូរស័ព្ទរបស់យើងដើម្បីដកគាត់ចេញពីការប្រើប្រាស់account Facebook របស់យើងហើយនៅពេលដែលយើងដកគាត់ចេញពីការប្រើប្រាស់ account Facebook របស់យើងហើយជំហានទី2បងប្អូនទាំងអស់គ្នាត្រូវធ្វើការដូរលេខសម្ងាត់ឬក៏ដូរ password របស់ account Facebook ជាបន្ទាន់ខ្ញុំឧទាហរណ៍ថាឥឡូវនេះម៉ាកទូរស័ព្ទ Oppo A7 ខាងក្រោមនេះខ្ញុំអត់ដែលស្គាល់ទេបាទអញ្ចឹងប្រហែលជាមានគេលួចចូលលេងគណនី Facebook របស់ខ្ញុំហើយអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវចុចទៅលើនេះណានេះចុចទៅលើសញ្ញាចុច3នេះបាទណាចុចទៅលើវាមកបាទនៅពេលដែលយើងធ្វើការចុចចូលហើយគឺវានឹងបង្ហាញនៅព័ត៌មានខាងក្រោមនេះណាគេដាក់ថាពិនិត្យមើលការចូលអញ្ចឹងទូរស័ព្ទមក Oppo A7 ហ្នឹងគឺនេះបាទបានចូលលេងកាលពីថ្ងៃទី14ខែកញ្ញាម៉ោង 9 យប់ណាបាទអញ្ចឹងយើងដើម្បីដកគាត់ចេញពីការប្រើប្រាស់គណនី Facebook របស់យើងបងប្អូនទាំងអស់គ្នាត្រូវចុចទៅលើពាក្យថាចេញនេះបាទចុចទៅលើពាក្យថាចេញបាទណាចុចទៅលើពាក្យថាចេញនេះមកបាទចុចមកណាបាទឥឡូវគឺបាត់អស់ហើយគឺនៅសល់តែ Oppo A7 មួយគត់ដែលខ្ញុំកំពុងតែប្រើប្រាស់ក្នុងការថតវីដេអូនេះឯងចឹងទូរស័ព្ទផ្សេងដែលបានចូលលេង Facebook របស់យើងនោះយើងបានដកគាត់ចេញពីគណនី Facebook របស់យើងហើយចឹងបន្ទាប់ពីយើងបានដកគាត់ចេញហើយយើងត្រូវចុចសញ្ញាព្រួយនេះត្រឡប់ថយក្រោយវិញបាទចុចបន្តមកទៀតមកបាទយើងនឹងត្រឡប់មកដល់ account ដើមរបស់យើងវិញណាបាទយើងអាចអូសមើលធម្មតាបន្ទាប់ពីបានដកគាត់ចេញពីគណនី Facebook របស់យើងហើយជំហានទី2គឺបងប្អូនទាំងអស់គ្នាត្រូវតែដូរលេខ password ឬក៏ដូរលេខសម្ងាត់គណនី Facebook របស់យើងជាបន្ទាន់បាទចឹងដើម្បីអាចដូរលេខគណនីលេខសម្ងាត់ឬក៏លេខ password គណនីរបស់យើងបានបងប្អូនទាំងអស់គ្នាត្រូវប្រកាសថាមានលេខទូរស័ព្ទមួយប្រព័ន្ធឬក៏មួយខ្សែដែលជាលេខទូរស័ព្ទរបស់បងប្អូនភ្ជាប់ជាមួយនឹង account Facebook របស់បងប្អូននៅពេលដែលបងប្អូនប្រកាសហើយបងប្អូនអាចចុចទៅលើឆ្នោត3ខាងលើនេះដដែលបាទហើយបន្ទាប់មកបងប្អូនត្រូវជ្រើសរើសយកពាក្យថាការកំណត់និងឯកជនភាពហើយបន្ទាប់មកយើងជ្រើសរើសយកពាក្យថាការកំណត់បាទយើងនឹងមកដល់ចំណុចនេះកន្លែងគណនីបាទកន្លែងគណនីហ្នឹងយើងត្រូវចុចទៅលើពាក្យសម្ងាត់និងសន្តិសុខបាទបន្តមកទៀតយើងអាចអូសវាមកក្រោមបាទអូសវាមកយើងនឹងស្វែងរកពាក្យមួយទៀតបាទគឺពាក្យនេះកន្លែងចូលកម្មវិធីនេះគេដាក់ថាផ្លាស់ប្ដូរពាក្យសម្ងាត់បាទយើងចុចកន្លែងហ្នឹងមកបាទនៅពេលដែលមកដល់ចំណុចនេះគឺយើងមាន3ចំណុចដែលបងប្អូនទាំងអស់គ្នាត្រូវបំពេញព័ត៌មានទាំងអស់តាមអ្វីដែលគេបានណែនាំទី1ខាងលើគឺគេឲ្យយើងបញ្ចូលពាក្យសម្ងាត់បច្ចុប្បន្នឬក៏លេខសម្ងាត់បច្ចុប្បន្នរបស់យើងហ្នឹងគឺសំដៅទៅលើលេខសម្ងាត់ចាស់របស់យើងណាលេខ password ចាស់របស់យើងហ្នឹងយើងបញ្ចូលមកកន្លែងហ្នឹងមកហើយបន្ទាប់មកទី2នេះគេដាក់ថាពាក្យសម្ងាត់ថ្មីអញ្ចឹងយើងបញ្ចូលលេខសម្ងាត់ថ្មីរបស់យើងនៅទីនេះបន្ទាប់មកលេខសម្ងាត់ថ្មីហ្នឹងយើងបញ្ចូលវាមកកន្លែងទី3នេះម្ដងទៀតណាលេខសម្ងាត់ថ្មីហ្នឹងហ
hai rồi lấy sầm ngắt rồi có biết sầm ngắt đại bong ôn phải chỗ cua tại miền chỉ lấy phong lia chỉ môi nắng ạ sò phong hai bong ôn tưởng ở nia cục lệch cắt tục phong đó bạn á đạt chi phí nữa cá lệch bạn nó pe đại bong ôn lệch cứ dương nâng bị bạ nó không cá châu nông kệ ní Facebook là bao dương hài trắng á dương chấp đám bởi châu lấy sầm ngắt ở bao dương nơi không nâng tài một đòn đó à lấy nhóm chấp đám bởi châu lấy sầm ngắt cha là bà nhóm hai bà toa bác nhóm bà trôi lên sầm ngặt mấy hai bà trôi lên sầm ngặt mấy đó mà đòn tiệt và chập đào bà chỗ bát ở lâu lên sầm ngặt ở bà nhóm nhóm ban bà trôi virus hái kháng lứa cứ chia lên sầm ngặt chá hay tipi cứ chia lên sầm ngặt đại nhóm đã mấy hay những nhóm bị trôi lên sầm ngặt mấy nó mà đòn tiết nơi kháng thằng cào hai bà toa máu như cho trả lừa bị tha thưa ba chợ ban là phía bị sầm ngặt bát cho trả lừa bị nâng máu khiêu khiêu đó bạn nó bé đại dương ban chạy chuột hái viên ở trôn mà đó teang môi tiệt bạn chắc nó không có lại teang đấy miền pi chẳng nói nát bạn kháng lứa mơ ô cọp xây tiệt làng với nhà đứa có kháng cào đấy nhưng do biệt thá nơi tài trò trầu chẳng chia cầm nó bao nhóm bong ôn từ ở chơi rơi do kháng cào đi mà nát là sao nhưng nơi ở viên nơi pra đã đá nơi không tu được sắp được bỏ dương bạn hái dương chạy biệt thá bắn bạn to mà bạn kỹ từ lừa vi hái nè kỹ do biệt thá nơi té cho mua chấu hả do biệt thá bắn bạn to bạn hai bạn to máu bằng ôn tầng ở khía cho sinh nhà pru như từ lập thời cài với bạn chạy máu bạn đi cứ chia cái này đi Facebook là bảo dương ban dương ban ở đâu lấy sầm ngắt rút rol hơi nhá đâu lấy sầm ngắt rút rol hơi chắc nó pe đại bong ôn đâu lấy sầm ngắt rút rol hơi dương đừng châu tới đó chấm nói tí bấy chia bản to tiền chấm nói tí bấy cứ chưa chấm nói sầm khăn nằm bầm phốt đại bong ôn từng ở khné chăm bát từ tại thừa vi cứ rõ biết chạ sao pi chuẩn chắc đâm bây ai chạ sao pi chuẩn bán cứ ở bong ôn từng ở khné trừ tại miền lấy từ sáp đại chốt cho môi cái này đi Facebook của bà Dương nắng đập bay ai ấy đập bay ai cầm hôn Facebook nhau lấy câu sầm ngắt cầm mũi túng châu không từ sáp của bà Dương đập bay Dương thưa ca bằng che thá lấy cái này đi cái này đi Facebook đại Dương cầm phong để châu prao nắng vía chia cái này đi Facebook của bà Dương tròn bà bông ô đặt miền lấy từ sáp thế Dương ai miền chỉ mê đấy bạn account Gmail có bàn đá tại bóng ôn toàn miếng có mình ấy đó nè tiện tôn chỉ mua nâng ca bệnh chạy ta account Gmail nhóm nâng bằng hai nâng ví đấu bằng to tiền nát bạn á lấy đâm bay châu tư biết này ca chạy sao pi cho nắng ta kia trời phớ đôi đẩy là bạn ta lấy cho chấp đam châu tư chụp nói tí bay đang từng ở khía cứ được biết này ca chạy sao pi chuẩn bốc ôn từng ở khía châu mà lừa cảm ơn Facebook đã xa tại video của bà Dương VNP khi bạn có xong bằng chọc trầm chấm nách phần đấy hai đừng khi bạn đang bằng to nữ vẹn TP bằng to tiết nơi chấm nách tí bày bản xong ở cốn xong chụp riêng lì